លោកសុកសវណ្ណប្រធានក្រុមសារព័ត៌មានកម្ពុជានិងជាប្រធានសហព័ន្ធយូម៉ាប្រទេសកម្ពុជាបានឲ្យដឹងថាសំខាន់ថ្ងៃនេះយើងរៀបចំគណៈកម្មការនយោបាយរបស់សហព័ន្ធបណ្ដាញផ្សព្វផ្សាយអាស៊ានដើម្បីធ្វើការរៀបចំទុកជាមុននៅខែ12ហ្នឹងយើងនឹងមានការប្រជុំមួយដែលសារៈសំខាន់ដែលនៅក្នុងប្រទេសកម្ពុជាដែលមានការឧបត្ថម្ភផ្ទាល់ពីក្រសួងព័ត៌មានគម្រោងរបស់យើងដែលយើងបានគិតហើយយើងបានជជែកគ្នាថានៅពាក់កណ្ដាលខែ12នៅក្នុងខេត្តព្រះសីហនុគួរថាយកខេត្តព្រះសីហនុធ្វើជាកន្លែងដែលទីប្រជុំដែលយើងមានសមាជិកមកពីបណ្ដាប្រទេសដែលយើងសប្ដាហ៍នេះយើងមានភូមិមាដែលយើងអាចអញ្ជើញខាងវៀតណាមនិងឡាវដើម្បីចូលរួមយើងគិតថាកន្លងមកខាងសហព័ន្ធបានផ្សព្វផ្សាយយើងបានធ្វើការងារជាច្រើនដែលពាក់ព័ន្ធទៅលើបណ្ដាញផ្សព្វផ្សាយក៏ដូចជាយើងធ្វើការផ្សារភ្ជាប់រវាងប្រទេសដែលមានព្រំប្រទល់ជាប់គ្នាហើយសំខាន់បំផុតព្រឹត្តិការណ៍ដែលសំខាន់សម្រាប់ប្រទេសយើងគឺយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមានទំនាក់ទំនងល្អនិងកាត់បន្ថយនៅភាពតានតឹងរវាងការធ្វើព័ត៌មានយើងមានការដោះដូរគ្នាព័ត៌មានណាដែលថាជាព័ត៌មានវាធ្វើឲ្យខូចខាតដល់ប្រទេសយើងអញ្ចឹងយើងព្យាយាមទំនាក់ទំនងរបស់យូម៉ាបានធ្វើរយៈពេលជាច្រើនឆ្នាំមកហើយយើងឃើញថាការដែលយើងបានជួបជុំគ្នាទៅជែកគ្នាគឺវាបានលទ្ធផលល្អឯកឧត្តមហ៊ុនសុខាប្រធានក្លឹបអ្នកសារព័ត៌មានឯករាជ្យបានឲ្យដឹងថាដើម្បីឲ្យយើងបានចូលរួមប្រជុំស្ដីពីបញ្ហាព័ត៌មានអញ្ចឹងខ្ញុំគិតថាអ្វីដែលយើងចូលរួមប្រជុំនៅក្នុងបណ្ដាញសារព័ត៌មានផ្សព្វផ្សាយអាស៊ាននេះគឺយើងមានផលចំណេញច្រើនដោយសារថាការព័ត៌មាននីមួយៗដោយកាលយើងទៅប្រជុំ3ប្រទេសភូមានៅព្រំប្រទល់ភូមាហើយថាដើម្បីធ្វើព័ត៌មានឲ្យបានល្អទាំងអស់គ្នារវាងប្រទេសជិតខាងបាទកុំឲ្យវាចេញព័ត៌មានទៅវាមានបញ្ហាខុសគ្នានឹងផ្ទុយគ្នាដូច្នេះហើយខាងកម្ពុជាយើងគឺយើងមានមោទនភាពទីខ្លាំងដែលបានចូលរួមប្រជុំនៅក្នុងអង្គការយូម៉ាជាច្រើនលើកនៅក្នុងលោកបណ្ឌិតឋានវុត្ថាបានចាប់អារម្មណ៍លើអ្នកសារព័ត៌មានបាទខ្ញុំមានការរីករាយជាទីបំផុតហើយក៏មានមោទនភាពក្នុងនាមជាអ្នកសារព័ត៌មានដែលបានយល់ដឹងអំពីអដែងអ្វីទៅដែលហៅថាអ្នកសារព័ត៌មាននោះអញ្ចឹងអ្វីដែលជាលក្ខណៈនេះគឺថ្ងៃហ្នឹងដែលមានបកលក្ខណៈងាយស្រួលណាពីលោកសុកសវណ្ណដែលគាត់មានតំណងជាមួយនឹងអដែងបណ្ដាប្រទេសជិតខាងឲ្យមានបង្កើតចេញជាយូម៉ានេះកើតឡើងគឺការខ្នះខ្នែងរបស់លោកសុកសវណ្ណក៏ដូចជាលោកហ៊ុនសុខាដែលបានអញ្ជើញមកទីនេះហើយនឹងដឹកនាំគណៈប្រតិភូចំណាប់អារម្មណ៍របស់ខ្ញុំផ្ទាល់ក្នុងនាមខ្ញុំជាគណៈកម្មការយូម៉ាមួយរូបដែរនោះខ្ញុំមានសេចក្តីរីករាយជាទីបំផុតហើយខ្ញុំមានជំនឿជឿជាក់ថានឹងយកបទពិសោធន៍នៃប្រទេសបណ្ដាជិតខាងដែលជាប្រទេសជឿនលឿននោះមកសាបមកបណ្ដោះបណ្ដានៃវិជ្ជាជីវៈសារព័ត៌មាននៅក្នុងស្រុកយើងព្រោះកត្តាសារព័ត៌មានជាកត្តាសំខាន់ណាស់សារព័ត៌មានគឺជាគ្រឹះនៃលទ្ធិប្រជាធិបតេយ្យចំពោះប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យប៉ុណ្ណា